ទៅក្នុងបាញ់ទៅឲ្យតងអាអាគេហៅ secondary deficiency វានៅពេលដែលបានបឺរ៉នបឺរ៉នហ្នឹងវាជួយធ្វើឲ្យអាម្សៅប៉ូលីនធូនៅក្នុងលំហូរវីតាមីនហ្នឹងមានភាពរឹងមាំពិសេសគឺអាម្សៅឈ្មោលហ្នឹងមកហើយបើសិនតែយើងប្រើពិសេសពេលពេលខែក្តៅអាបំរែបំរួលហ្នឹងមកបានបឺរ៉នពិសេសកាល់ស្យូមបឺរ៉នគឺល្អបំផុតអ្នកខ្លះគាត់ប្រើទាំងខ្ញុំប្រើកាល់ស្យូមហេតុអីបានដាក់កាល់ស្យូមទៅកាល់ស្យូមហាក់បីដូចជាមិនសូវឃើញមានការប្រតិកម្មឬក៏អើយបំរែបំរួលលឿនឬក៏ឆ្លើយតបក្នុងលក្ខខណ្ឌចលៈទេសៈនឹងបានល្អអញ្ចឹងហេតុអីមូលហេតុអីខ្ញុំបាញ់ញឹកកាលណាតែប្រើបឺរ៉នអឺសំទោសកាលណាតែប្រើកាល់ស្យូមសុទ្ធអត់សូវឃើញលទ្ធផលទេត្រូវប្រើកាល់ស្យូមបូកបឺរ៉នព្រោះបឺរ៉ននេះជួយធ្វើឲ្យអង្គធាតុផ្សេងជះឥទ្ធិពលបានល្អហើយមិនតែប៉ុណ្ណោះបឺរ៉នវាជាអ្នកងារ delivery មានថាដឹកជញ្ជូនណាចូលទៅកាន់កោសិកាហើយកោសិកាណាដែលក្អន់ខ្សោយបាត់បង់នៅប៉ូលីនគឺអាបឺរ៉ននឹងវាជួយនិយាយឲ្យខ្លីប៉ុណ្ណឹង កសិកម្មមហាសាលចំណាយតិចចំណេញច្រើនកើនទិន្នផល និងងាយស្រួលក្នុងការប្រើប្រាស់។